មេដឹកនាំកំពូលអ៊ីរ៉ង់បានបញ្ជាឲ្យមន្ត្រីកំណត់វិធានឆ្លើយតបឲ្យបានល្អបំផុតទៅនឹងការវិប្រហាតាមផ្លូវអាកាសរបស់អ៊ីស្រាអែលនិងដើម្បីបញ្ញត្តិអំណាចរបស់ខ្លួនដល់អ៊ីស្រាអែលផងដែរ មេបញ្ជាការកម្ពុជាអ៊ីរ៉ង់លោកអាយ៉ាទុលាអាលីខាមេណៃបានបញ្ជាឲ្យ ਮੰ ត្រីកំណត់វិធីឆ្លើយតបលោកបំផត់ទៅនឹងការវាប្រហារតាមអាការៈរបស់អ៊ីស្រាអែលកាលពីថ្មីៗនេះនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានផ្លូវការរបស់អ៊ីរ៉ង់ IRNA នៅថ្ងៃអាទិត្យលោកខាមេណៃបាននិយាយថាការវាប្រហាររបស់អ៊ីស្រាអែលមិនគួរត្រូវបានមួយរំលងឬបំភ្លឺពេកឡើយប៉ុន្តែលោកបានបន្តថាអ៊ីរ៉ង់ត្រូវតែបង្ហាញអំណាចរបស់ខ្លួនដល់អ៊ីស្រាអែលឲ្យ ਮੰ ត្រីគួរតែកំណត់ពី របៀបរោបំផាត់ដើម្បីឆ្លើយតបទៅនឹងការវិប្រហានេះក៏បញ្ជាក់ថាកាលពីថ្ងៃសៅរ៍កន្លងទៅអ៊ីស្រាអែលបានបើកការវិប្រហាសងសឹកប្រឆាំងនឹងអ៊ីរ៉ង់ដែលបានកំណត់កោដៅទៅលើរោងចាក់មីស៊ីលនិងទីតាំងយុទ្ធភ័ក្រផ្សេងទៀតនៅក្នុងប្រទេសអ៊ីរ៉ង់អ៊ីរ៉ង់បានអះអាងថាការវិប្រហានេះបានបណ្ដាលឲ្យមានការខូចខាតតិចតួចប៉ុណ្ណោះខណៈសាររដ្ឋអាមេរិកអាលម៉ង់និងចក្រភពអង់គ្លេសបានទទូចឲ្យអ៊ីរ៉ង់កំសងសឹកអ៊ីស្រាអែលវិញដើម្បីបន្តបំន្ថយភាពតានតឹង